ហើយបងប្អូនអើយនេះមហាមរោគរោគរោងការអត់មាននេះមរោគជីកគល់ថ្នោតលក់នេះនេះកាប់ដើមថ្នោតចូលទៅដាំបន្តរោងហើយអស់រោងលលីងបើទៅថាខែបប្រាំងទេវតាខែបបាទទីកាស្ងងចូលនេះណាគេថាខែបប្រាំងទេវតានេះមានទេវតាមហាអោខែបប្រាំងមហាខែបសាកើតអ្នកកាប់ពីថ្នោតលក់ឯនេះគាត់រកយូរហើយមកបងនេះតន្តញ៉ាំពួនញ៉ាំកូនមហាស្រកយើងនេះណាមហាសំមហាសំណាបងប្អូនណាមានត្រូវការកូនថ្នោតទូចទូចយកទៅដាក់ដាំលំអផ្ទះសំអនថាគេអាចតាកតងបានតែដើមថ្នោតជិតអស់ហើយណាទូចទូចឆាប់បើថាត្រូវការឆាប់តាកតងនេះនៅសល់ម៉ាត់ដើមនេះដីនេះដាំសម្រាប់ដាំកូនថ្នោតលក់នេះមែនរបស់ខ្ញុំទេបោះបងអូនឃីមអាចឈ្មោះឃីមលុយឃីមណែដែលឃីមមកដើមហ្មងនេះអូកូនចៅគេទាំងអស់នេះធាត់ចំកណាកូនចៅគេទាំងអស់នេះដល់ពេលនេះបងប្អូនទំនងឃើញណែឃើញខ្ញុំមកធាត់គឺអ្នកនឹងគ្នាធ្វើការតែខ្វះអង្គនទាំងធាត់អត់ទេឈប់មើលនេះកាប់នោះយកមកធ្វើអត់មិនធាត់ទេសោះនេះឲ្យគេធាត់នេះដល់វ៉ាន់ដៃដាក់គួយយួនកាប់យួនណាទៅបានមកដើមយកដាំពីណានេះណាគេបងអញមួយនេះដាក់ស្រក់ស្រែយើងដាំទៅវាញឹកពេកដកចាញ់ខ្លះយកទៅដាក់តាមថាគាលំអឲ្យនោះឲ្យស្អាតនេះនោះយើងខ្វះទេនេះបេះនោះអាទូចទូចដោះបេះទៀតធ្វើការតែក៏មិនលឺមឿនមកកូនខ្ញុំឃើញទៀតអើយអានេះដើមថ្នោតហើយវាត្រូវគ្រប់មុខត្រូវតាំងពីនិយាយរួមចាប់អកចាប់តាដោះរើសភ្លាមត្រូវការភ្លាមអាទូចទូចអាដោះចាក់ក្នុងដែរនោះគេកាប់យកពីងកាប់យកពីងដល់ធំបានបន្តិចគេកាប់យកអាកូនដើមវាប៉ិនមិនដែរអានស្រួយខាស្រួយវាណោព្រមចាក់ហើយតែខំនឹងទេណោព្រមចាក់ហើយគាត់នៅទូហ៊ានខោដល់ធំប៉ិនណេះបាច់ហ៊ានថាគឺយកលំអក្បាលនេះកាប់ពីងលោកឆ្ងាញ់ទៀតនេះប៉ិនណេះ logo ទេឈប់សិនមកបងប្អូនយើងកំពុងមើលច្រើនណា